បាទជំរាបសួរលោកគ្រូអ្នកគ្រូបាទអញ្ចឹងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញជូនលោកគ្រូអ្នកគ្រូទាក់ទងទៅនឹងការធ្វើតេស្តវាទីតម្លៃបញ្ចប់វគ្គសិក្សានៅក្នុងម ოდ យុលទី1បាទអញ្ចឹងនៅក្នុងកិច្ចការមួយចំនួនលោកគ្រូអ្នកគ្រូដូចជាខាងនេះអញ្ចឹងដើម្បីបំពេញនៅក្នុងតារាងនេះបានលោកគ្រូអ្នកគ្រូត្រូវចុចឲ្យខាងខ្ញុំចុចទីនេះគឺ In-line Editing បាទលោកគ្រូអ្នកគ្រូចុចខាងនេះបានយើងអាចកែ ឬកើជាឯបំពេញនៅក្នុងតារាងនេះបានបើសិនលោកគ្រូអ្នកគ្រូគាត់បានចុចកន្លែងនេះទេគឺយើងអាចចូលទៅកែឬក៏បំពេញឯកសារផ្សេងៗនៅក្នុងតារាងមួយនេះបានទេបាទហើយនឹងកិច្ចការបំទបណាមាននៃមានសំណួរផ្សេងទៀតនោះបាទដូចជាចំណុចកន្លែងនេះអញ្ចឹងមានន័យថាសំណួរនៅក្នុងតារាងមួយនេះគឺគេឲ្យយើងជ្រើសរើសនៅកន្លែងណាដែលមិនមែនជាចម្លើយដែលត្រឹមត្រូវបាទ ណាគេឲ្យយើងរើសកន្លែងដែលមិនមែនជាចម្លើយត្រឹមត្រូវបើសិនបើលោកគ្រូអ្នកគ្រូរើសយកចម្លើយដែលត្រឹមត្រូវនោះលទ្ធផលテសវាយតម្លៃរបស់លោកគ្រូអ្នកគ្រូគឺប្រកបជាធ្លាក់ហើយបាទណាលទ្ធផលテសវាយតម្លៃរបស់លោកគ្រូអ្នកគ្រូប្រកបជាធ្លាក់ហើយចេះលោកគ្រូអ្នកគ្រូកប3មើលដោយការយកចិត្តទុកដាក់ទៅទៅនឹងការជ្រើសរើសបាទការជ្រើសរើសទៅតាមអត្តន័យដែលគេបានផ្ដល់ឲ្យនៅកន្លែងនេះហើយលោកគ្រូអ្នកគ្រូមើលទៅគិតថាមួយណាដែលវាមិនត្រឹមត្រូវឬក៏វាមិនអាចកើតទៅបាន លោកគ្រូអ្នកគ្រូចុច tick នៅលើនឹងបាទបន្តពីចុច tick នៅលើនឹងហើយនៅចុងបញ្ចប់នៃកិច្ចការសូមលោកគ្រូអ្នកគ្រូដាក់ថា add submission ទៅគឺចម្លើយរបស់យើងគឺវាបានទៅហើយណាបាទវាបានភ្ជាប់នៅក្នុងប្រព័ន្ធកម្មវិធីរបស់គេនឹងឯងបាទហើយយើង submit all request បាទយើង submit នៅឲ្យតែយើងបានបំពេញកិច្ចការងារហ្នឹងគឺបាទជោគជ័យនៅកន្លែងហ្នឹង ហើយជំរានបន្តទៀតអ្វីដែលខ្ញុំចង់បង្ហាញជូនលោកគ្រូអ្នកគ្រូដែរនោះគឺបាទតកតងទៅនឹងនេះបាទកឡိုင်းមួយនេះដែរគឺលោកគ្រូអ្នកគ្រូបន្តពី enable editing នឹងគឺលោកគ្រូអ្នកគ្រូអាចបំពេញនៅក្នុងតារាងខាងលើបានប៉ុន្តែនៅក្រៅក្រោមតារាងខាងលើលោកគ្រូអ្នកគ្រូឃើញកឡိုင်းគេដាក់ថាខ្មែរអាតារាងខាងក្រោមនឹងបាទលោកគ្រូអ្នកគ្រូចុចនៅលើនឹងតើបវាលោតសញ្ញា download ណាអាកឡိုင်း download ឲ្យខ្ញុំធីកពណ៌លឿងនេះបាទតើបលោកគ្រូអ្នកគ្រូអាចចូលទៅ បើមើលឯកសារឬកិច្ចការងារទាំងអស់ហ្នឹងហើយលោកគ្រូអ្នកគ្រូរៀបចំទរសេទៅតាមអ្វីដែលបានគេបានកំណត់ឲ្យយើងបាទហើយលោកគ្រូអ្នកគ្រូក៏ធ្វើការសេវណាសេវជា Microsoft របស់យើងបាទហើយយើងអាចយកឲ្យអ្វីដែលយើងបានទរសេហើយសេវទុកហ្នឹងយកមកអាប់ឡូតណានៅអាកន្លែងកិច្ចការងាររបស់គេនៅខាងក្រោម បាទនៅពេលនោះគឺយើងនឹងឃើញពាក្យដែលគេដាក់កំណត់ឲ្យយើងថា add file បាទអញ្ចឹងលោកគ្រូអ្នកគ្រូចុចលើ add file បាទដូចតែវីដេអូខ្ញុំបានធ្វើមុនអញ្ចឹងបាទយើង add file ទៅហើយយើងជ្រើសរើស file ដែលយើងបាន save នៅក្នុង computer របស់យើងដែលលោកគ្រូអ្នកគ្រូបាន save ទុកនៅកន្លែងណាគឺយើង add នៅកន្លែងទៅយកពីកន្លែងហ្នឹងមកហើយយើងធ្វើការ add មក add ធម្មតាមកគឺជាការស្រេចហើយបាទហើយអ្វីដែលសំខាន់ណាគឺនៅពេលដែលលោកគ្រូអ្នកគ្រូបាទ នៅពេលនេះលោកគ្រូអ្នកគ្រូធ្វើការបញ្ចប់សប្ពគ្រុបកិច្ចការងាររបស់លោកគ្រូអ្នកគ្រូគឺយើងត្រូវឆ្លងកាត់ការឆ្លោះបញ្ចាំងមួយបាទគឺឆ្លោះបញ្ចាំងអំពី វគ្គសិក្សារបស់យើងណាដែលលោកគ្រូលោកគ្រូត្រូវតែឆ្លងវគ្គនេះឲ្យបានហើយបន្ទុរបស់លោកគ្រូលោកគ្រូគឺទៀមទីឲ្យបានខ្ពស់ជាង80%ទើបលោកគ្រូលោកគ្រូអាចឆ្លងកាត់វគ្គនេះបានបាទអញ្ចឹងសំណួរនៅក្នុងនេះគឺវាមានការលម្អាក់ច្រើនដែរបាទហើយដើម្បីជំួយដល់លោកគ្រូលោកគ្រូខ្ញុំសូមធ្វើការបង្ហាញចម្លើយតែម្ដងបាទដូចជាសំណួរទី1លោកគ្រូលោកគ្រូយកពាក្យថា C បាទទី2យក D បាទទី3យក D ទី4យក B ទី5យក B ទី6យូស៊ីទី7យូស៊ីទី8យូប៊ីទី9យូឌីហើយនិងទី10យូអេបាទអញ្ចឹងនៅពេលដែលលោកគ្រូអ្នកគ្រូបានជឿឫសនៅចំឡាយនេះគឺលោកគ្រូអ្នកគ្រូប្រកាសជាបានបំពេញបញ្ចប់ពេញ100%ហើយនឹងអាចឆ្លងបញ្ចប់វគ្គនៅក្នុងមូឌុល1នេះបានយ៉ាងជោគជ័យបាទអញ្ចឹងក៏សូមអរគុណផងដែរនៅពេលដែលលោកគ្រូអ្នកគ្រូបានបញ្ចប់វគ្គនេះទាំងអស់គ្នាបាទសូមអរគុណលោកគ្រូអ្នកគ្រូបាទ